កគ្នាប្រហែលជាធ្លាប់ឮពាក្យថា positive ហើយដែលភាសាខ្មែរយើងគេហៅថាវិជ្ជមាន sorry វិជ្ជមានណាហើយខ្ញុំផ្ដោតទៅលើ positive people មនុស្សដែលមានភាពវិជ្ជមានយើងត្រូវតែស្វែងរកមនុស្សប្រភេទហ្នឹងមកនៅជិតខ្លួនយើងឬក៏មកនៅជាមួយយើងនៅពេលដែលយើងបានផ្សារភ្ជាប់ខ្លួនយើងជាមួយគាត់យូរយូរទៅចរិតលក្ខណៈរបស់យើងក៏ដូចគាត់ការនិយាយស្ដីរបស់យើងក៏ដូចគាត់វាមិនមែនទុកសិតទៅលើការដូចការស្ដាប់ដូចឬក៏យ៉ាងម៉េចដូចទេប៉ុន្តែគឺយើងនិយាយល្អដូចគាត់អត្តចរិតយើងបើគាត់ល្អគឺយើងល្អដូចគាត់ជាធម្មតាមនុស្ស positive គឺមានអត្តចរិតល្អហើយហើយការនិយាយស្ដីរបស់គាត់ក៏ល្អដែរអ្វីដែលសំខាន់ហ្នឹងគឺការប្រស័យតាក់ទងគាត់ជាមួយយើងអ្នកទាំងអស់គ្នាអាចសង្កេតបានថាមនុស្ស positive ចំណុចទី1យើងត្រូវសង្កេតមើលថាមនុស្សហ្នឹងជាមនុស្សដែលប្រកែកបដិសេធឬក៏គាត់ប្រកែកយល់ស្របគំនិតរបស់យើងខ្ញុំមនុស្សដែលខ្ញុំសង្កេតមើលឲ្យគាត់មានភាពវិជ្ជមាននៅក្នុងខ្លួនទោះជានៅពេលដែលយើងមានលើកគំនិតមួយទៅកាន់គាត់ឧទាហរណ៍ថាយើងនៅក្នុងអង្គប្រជុំមួយជាមួយគាត់ហើយគាត់ត្រូវការកំណត់ពីអ្នកទាំងអស់គ្នាបន្ទាប់មកយើងក៏លើកដៃថាខ្ញុំមានកំណត់នេះកំណត់នេះនិយាយប្រាប់គាត់ហើយកំណត់ហ្នឹងវាមិនកំណត់របស់យើងវាអត់ទាន់ត្រូវចំណុចរបស់គាត់ទេប៉ុន្តែបើគាត់ជាមនុស្ស positive គាត់មិនប្រកែកទៅលើកំណត់ហ្នឹងទេគាត់ប្រើពាក្យមានអីល្អល្អមែនទេហើយបន្ទាប់មកក៏លើកហេតុផលរបស់គាត់អញ្ចឹងបានថាមនុស្សហ្នឹងយើងនិយាយជាមួយគាត់គាត់ជាមនុស្សដែលធ្វើឲ្យយើងមិនមានអារម្មណ៍បាក់ទឹកចិត្តទេនៅពេលដែលយើងបង្ហាញកំណត់មួយទៅកាន់គាត់ហើយគាត់មិនទាន់យល់ស្របប៉ុន្តែក៏គាត់មិនប្រើពាក្យណាមួយដែលធ្វើឲ្យយើងអន់ចិត្តដែរអានឹងជាចំណុចសំខាន់ណាស់បងប្អូនព្រោះថាមនុស្សយើងតពេលខ្លះយើងមានកំណត់មួយយើងរុញកំណត់នឹងទៅឲ្យគេបើមិនជាគេប្រកែកភ្លាមយើងនឹងមានអារម្មណ៍ថាបាក់ទឹកចិត្តឬក៏អស់សង្ឃឹមហើយក៏ខ្មាស់ខ្លួនឯងដែរពេលហ្នឹងមិនត្រឹមតែខ្មាស់ខ្លួនឯងអាចដល់ខ្មាស់អ្នកដទៃទៀតប៉ុន្តែបើសិនជាបុគ្គលនឹងយើងលើកគំនិតឲ្យគាត់គំនិតយើងមិនត្រូវចំណុចគាត់ទេតែគាត់ទទួលយកហើយគាត់បកកាយមកវិញអាហ្នឹងវាជារឿងល្អវិញណាព្រោះគាត់បានវាធ្វើឲ្យយើងមានអារម្មណ៍ថាគំនិតយើងល្អដែរគ្រាន់តែថាវាមិនអាចប្រើបាននៅពេលនេះ